Energy Leaf ជាឈុតសម្រាប់ព្យាបាលស្បែកយឺតធ្លាក់បំបាត់ការដុះមួកកនិងជួយកែរាងទម្រង់មុខឲ្យឃើញក្មេងឡើងវិញដោយមិនចាំបាច់វះកាត់ឈុត Supreme DHEA ជាផលិតផលសម្រាប់ជំនួយអរម៉ូនសម្រាប់ព្យាបាលស្បែកចាស់ឲ្យប្រែជាក្មេងរយៈពេល3សប្តាហ៍វាសម្រាប់សម្រាំងឡើងសម្រាប់ស្ត្រីដែលអស់រដូវនៅចិត្តអស់រដូវគឺផ្អែកទៅលើប្រសិទ្ធភាពរបស់វាដែលស្ដែងចេញភ្លាមភ្លាមចាំពីពេលប្រើប្រាស់ក្នុងថ្ងៃដំបូងសម្រាប់ខ្ញុំ Megabel ខ្ញុំ